អូខេជំរាបសួរ BMO បាទអូយបាទស្ដាប់បទចម្រៀងមិញប្រហែលបទមិញគឺវាថាបុកវាស់ដឹបដឹបតែម្ដងអូខេអឺ BMO អឺយើងចូលសិល្បៈក្នុងឆ្នាំណាដែរហើយបទចម្រៀងប្រហែលដែលយើងបានផលិតចេញអឺ BMO ចូលសិល្បៈតាំងពីឆ្នាំ2018 2018ហ្នឹងហើយអឺក្នុង2018អីហ្នឹងពាក់អូខេដើមឆ្នាំ2018ហ្នឹងអឺអឺបទមិញសួរបទដំបូងហ្នឹងអឺ BMO ដែរបានផលិតបទចម្រៀងមិនថាប្រហែលបទដែលយើងចាប់ផ្ដើមចូលក្នុងវិស័យផលិតនៅបទទី1គឺបទចាក់ទឹកដូងចាក់ទឹកដូងអូខេអញ្ចឹងប្រហែលជាទស្សនិកជនក៏ជាអ្នក fan fan ក៏ស្គាល់គឺចាក់ទឹកដូងបាទចាក់ទឹកដូងបាទអូខេបទទី1របស់ BMO តែម្ដងអូខេចូលដល់សំណួររបស់យើងបទមិញដែល BMO បានច្រៀងហ្នឹងបទមួយណាដែលពេញចិត្តជាងគេសម្រាប់ BMO គឺពេញចិត្តបទ Solo Ride ជាងគេ Solo Ride បាទដែល BMO យកបទហ្នឹងធ្វើជាចំណងជើងនៃ album របស់ BMO តែម្ដងបាទចុះ BMO ធ្វើបទចម្រៀងហ្នឹងរយៈពេលប្រហែលថ្ងៃដែរបទ Solo Ride មួយហ្នឹងបទ Solo Ride ធ្វើដូចជារយៈពេល1ខែកន្លះ1ខែកន្លះបាទ1ខែកន្លះមានផលលំបាកខ្លះដោយសារចង្វាក់វិញមើលទៅដូចបុកបុកមែនតើហ្មងបាទ Solo Ride ផលលំបាកហ្នឹងគឺយើងត្រូវរោ sound ហ្គីតា solo ហ្គីតាហើយអ្នកដែលគាត់ចូលរួមប្រដែលគាត់ចូលរួមជាមួយនឹងបទភ្លេងហ្នឹងគឺមានច្រើនអ្នកមានដល់រហូតដល់13អ្នកបាទសម្រាប់ចូល combine idea ទាំងអស់គ្នាអញ្ចឹងណាអូខេអញ្ចឹងបែរថាយើងមានអ្នកសហការនេះច្រើនអ្នកធ្វើភ្លេងទៅណាអីចឹងទៅបាទសំរួលបន្ទាប់យល់មិនដែរជាមួយនឹងកម្មវិធី playing session បាយសបាយ wow BMO មានអារម្មណ៍ថាសប្បាយចិត្តមែនតើដែលមានកម្មវិធីនេះឡើងតែម្ដងបាទធ្វើឲ្យពួកយើងលក្ខណៈថាមានអារម្មណ៍ប្លែកថ្មីហើយប្លែកមួយយ៉ាងសម្រាប់យុវវ័យយើងដែលអ្នកក៏ចូលចិត្តស្ដាប់ភ្លេងអញ្ចឹងណាបាទគឺប្លែកមែនតើបាទសម្រាប់ BMO ចុះ BMO មានអ្វីដែលជាគេហៅថាចំណងដៃថ្មីអីទៀតឬក៏មានបទចម្រៀងអីនឹងបញ្ចេញទៀតទេបាទមានកម្រងទៀតនៅមានតទៀតមានតតែច្រើនបាទនៅមានច្រើនទៀតនេះក៏តែជាចង្វាក់បានមិនជា rap ឬក៏ជាចង្វាក់មិនដែរជាចង្វាក់ hip hop តែម្ដងហ្នឹងហើយពីចឹងអូប្រហែលជាត្រូវជាមួយនឹង fan របស់យើងខ្លាំងតែ fan របស់យើងគឺសតាចិត្តបែប rap ចឹងហ្នឹងហើយពីដំបូង BMO ធ្វើជាចង្វាក់ break mic ពីច្រើន break mic ហើយនឹង3ឆាកាពីដំបូងឡើយឥឡូវ BMO ក៏ឆេងមក solo យើងធ្វើជាលក្ខណៈ hip hop វិញអញ្ចឹងអូខេឥឡូវបកទៅក្រោយតិចបែរថាយើងជួយចុចបែបជាចង្វាក់ rap អញ្ចឹងទៅប៉ុន្តែការដែលយើង start ដំបូងយើងចាប់ផ្ដើមដំបូងនៃការផលិតបទចម្រៀងគឺយើងផលិតជាប្រភេទបទរបៀបមិនដែរបទ break mic break mic បាទ break mic វានៅក្នុង hip hop ដែរប៉ុន្តែវារៀង tempo ចង្វាក់វារៀងលឿនជាង hip hop អញ្ចឹងយល់ចឹងពេលដែលយើងជាប់នៅក្នុង artist of the month របស់ playing session យើងមានអារម្មណ៍យ៉ាងម៉េចដែរវ៉ាវគឺมันอาจនឹងផ្លែងมันอาจនឹងมันនឹកស្មានថាខ្លួនឯងនឹងជាប់ជា artist of the month គឺហោញពាក្យនិយាយដែរมันបានហ្មងចង់និយាយអញ្ចឹងគឺអរគុណច្រើនមែនតើគឺអរគុណពុកម៉ែបងប្អូនអរគុណមិត្តយុវវ័យទាំងអស់គ្នាអរគុណខ្លាំងមែនតើដែលគ្រប់គ្រង BMO គឺអរគុណខ្លាំងចង់និយាយថាអត់មានអ្វីសុបាយចិត្តជាងលទ្ធផលអស់ហ្នឹងបាទបាននេះថាស្នាដៃដែលយើងបានខំប្រឹងថាយើងឃើញសមិទ្ធផលគឺពួកគាត់គ្រប់គ្រងខ្លាំងមែនតើបាទអញ្ចឹងចុងក្រោយមានអីពាក្យពេចន៍ផ្ដាប់ផ្ដាំទៅ top fan របស់យើងដែលគាត់តែងតែគ្រប់គ្រងតាំងពីយើងចាប់ផ្ដើមដំបូងបាទជាចុងក្រោយគឺ BMO មានតែម្រាមដៃ10គឺអរគុណដល់មិត្តមិត្តយុវវ័យសិស្សបងស្អាតពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រ BMO តាំងពីដើមរហូតមកដល់ថ្ងៃនេះអញ្ចឹងគឺអរគុណមែនតែនហើយក៏ជូនពរដល់ពុកម៉ែបងប្អូនមិត្តមិត្តយុវវ័យសិស្សបងស្អាតឲ្យជួបតែសំណាងល្អសុខភាពល្អទាំងអស់គ្នាអូខេអូខេកម្មវិធី Pleng Session បាយសបាយមកដល់ទីបញ្ចប់ហើយអញ្ចឹងយើងទាំងពីរនាក់បាទសូមអរគុណមែនតែនសម្រាប់ការទស្សនាហើយជួបគ្នានៅវគ្គក្រោយBye-bye. ជាមួយភ្លេងកម្មវិធីកំសាន្តផ្ទាល់ខ្លួននៅក្បែរអ្នកគ្រប់ពេល។